ព្រះមត្រតេស្តិងជុនជាទីមេត្រីបន្តទទួលជ្រាបជាមួយនឹងព័ត៌មានសិល្បៈថ្មីមួយដែលលើកតេតតងតឹងបវរកញ្ញាមីសយូនីវើសបានចូលរួមនៅនឹងចិនដាយុនពេលកំពុងតែឈានជើងចេញពីចិនដានៅសហរដ្ឋអាមេរិក ជារឿងមួយដ៏គួរឲ្យភ័យតក់ស្លុតនិងបុកពោះជាខ្លាំងខណៈដែលបវរកញ្ញាម្នាក់មកពីប្រទេសឈីលីបានជាប់កន្ទុយរូបនៅនឹងចិនដាយុនកំឡុងពេលដែលនាងនិងបវរកញ្ញាដតីទៀតកំពុងធ្វើដំណើរចុះតាមចិនដាយុនយ៉ាងណាមិញហេតុការណ៍ដ៏គួរឲ្យភ្ញាក់ផ្អើលនេះមិនបានធ្វើឲ្យនាងមានគ្រោះថ្នាក់អ្វីនោះទេតាមរយៈវីដេអូបានបង្ហោះចូលនៅក្នុងគណនីអ៊ីនស្តាក្រាមរយៈពេលប្រមាណ15វិនាទីបានបង្ហាញពីរឿងគួរឲ្យគ
ដែលបានចោះតាមក្រោយនាងមានការភ័យស្លន់ស្លោជាខ្លាំងហេតុការណ៍នេះបានកើតឡើងនៅកំឡុងពេលប្រកួតមីសយូនីវើសពីពន្ធដល់ប្រាំបួននៅឯសហរដ្ឋអាមេរិកយ៉ាងណាមិញនេះចាត់ទុកថាជាបទពិសោធន៍និងជាមេរៀនមួយសម្រាប់សុភាពនារីទាំងឡាយឲ្យមានការប្រុងប្រយ័ត្ននៅពេលដែលស្លៀកឈុតរ៉ូបវែងហើយចោះតាមចិនដាយុនក៏មានការធ្វើប្រហែសដែលអាចបង្កជាគ្រោះថ្នាក់ដល់ចៃដន្យដោយនៅក្នុងវីដេអូមួយនេះ